មកដើរចូលមកលឿនកុំសឹកសើកពេកអញឆ្ងល់ដល់ហើយហាចូលចិត្តស្ងាត់ម៉េះ មកទៅអី អីហៅមកធ្វើអីបងប្អូនរឿងកំពុងតែផ្ទុះនាងឯងត្រូវតែបកស្រាយអត់បកស្រាយបានឲ្យលឿនចូលមកពេលលឿនមកទីមួយអញឲ្យទៅច្បាស់ចូលចិត្តស្ងប់ស្ងាត់ស្ងប់ស្ងាត់គេថាអីក៏បានគេអីក៏បានអញឆ្ងល់នាងឯងចឹងហាអត់យល់នេះនាងឯងមានចិត្តមានបេះដូងអត់តែកាន់ថ្ងៃណាមានចិត្តអត់រាល់ថ្ងៃមានចិត្តជាមអត់ណាមានចិត្តជាមអត់នឹងចេះឈឺចាប់អត់ហាឥឡូវបងប្អូនទាំងគ្នានេះអញចង់សួរនាងឯងទេឥឡូវអាណាដីនាងឯងពិតប្រាកដនាងឯងបង្ហាញមុខអញផ្សេងទេហើយឥឡូវនេះចេញព័ត៌មាននេះណាមុខប្តីនាងឯងណាបែកឃ្លាយថ្មីទៀតនេះអាលឿនមកនិយាយបោះស្អីអញ្ចឹងអញអត់អស់ចម្ងល់រឿងហ្នឹងទេអញអត់សុខចិត្តទេប្តីនាងឯងក៏ច្រើនម្ល៉េះហ៎ចឹងណាបើខានគេថានាងឯងប្រុសច្រើនហ្នឹង អឺ ឥឡូវស្ដាប់សិនណា ធ្លាយអតីតប្តីសុកលិនចេញមកបញ្ជាក់មូលហេតុដែលខ្លួនចែកផ្លូវគ្នាជាមួយសុកលិនដោយសារតែកាលពីពេលថ្មីៗនេះ តែប៉ុណ្្នឹងក៏បានដែរឬក៏ស្ដាប់ឲ្យចប់ស្ដាប់ឲ្យចប់ហ្មងចឹង សង្គមក្រៅគុំប្រុសសុកលិនបានថាម្ដាយមិនឲ្យយកប្តីទៀតព្រោះតែចង់ឲ្យត្រូវជាមួយបានដើមវិញស្រាប់តែពេលនេះលេចមុខចេញបុរសម្នាក់អះអាងថាជាស្វាមីសុកលិនដែលមានគណនីឈ្មោះថាអ្នកដូរទឹកស្មោះស្នេហ៍ដែលគាត់បានរៀបរាប់គ្មាននរណាម្នាក់ចង់បែកគ្នាទេសំខាន់មានរឿងអ្វីមួយដែលធ្វើឲ្យគេឆ្អែតឃើញបែបនេះហើយរួមមហាជនបានខមមិនថាដឹងមែន មក ប្តីសុកលិនទឹកតែដឹងថាគាត់ស្វាមីសុកលិនឃើញ មកបកស្រាយតែខ្យល់អញងាប់ឡើយអញចង់ស្ទះព្រោះជាងនាងឯងទៀតនេះ អត់និយាយច្រើនទេបងប្អូននេះអឺដែលគាត់ដែលគេយល់ច្រឡំថាប្តីខ្ញុំអញ្ចឹងណាចាបងប្អូនមើលមុខគាត់ឲ្យច្បាស់ អញ្ចឹងមុននឹងបងប្អូនទៅស្ដាប់ម៉ាក់លីនបកស្រាយឥឡូវនេះគឺខ្ញុំមានដំណឹងល្អចែកជូនបងប្អូនទាំងគ្នាកំពុងតែមើលបាទថែនថែនថែនបងប្អូនទាំងគ្នាបាទ NAD Plus Skin យ៉ាងរបស់យើងកំពុងតគឺបានចូលស្តុកហើយបងប្អូនទាំងគ្នាបាទដោយសារតែមានបងប្អូនសំណុំពោច្រើនពេកបាទដោយសារតែបងប្អូនខ្លះគឺក៏អត់មានថវិកាទិញជាមួយកំប៉ុងធំទេបងប្អូនទាំងគ្នាបាទកំប៉ុងធំរបស់យើងបាទប្រើបានរយៈពេល2ខែមួយកំប៉ុងបាទ28ដុល្លារបងប្អូនទាំងគ្នាឥឡូវនេះកំប៉ុងតូចបាទបងប្អូនទាំងគ្នាចំណាយត្រឹមតែ18ដុល្លារទេបាទ free សេវាដឹកកំប៉ុងធំញ៉ាំបាន2ខែកំប៉ុងតូចញ៉ាំបាន1ខែបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ធ្លាប់ប្រើប្រាស់គឺគាត់ដឹងពីគុណភាព skin យ៉ាងរបស់យើងបងប្អូនទាំងគ្នាបាទវីតាមីនប្រឆាំងភាពចាស់របស់យើងគឺជួយអ្វីខ្លះបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់វីតាមីនរបស់យើងគឺជួយសម្រាប់បងប្អូនទាំងគ្នាដែលគាត់ពិបាកក្នុងការគេង stress ច្រើនបាទគេងអត់លក់គិតបាទតបប្រមល់ឬក៏ផ្លូវចិត្តយើងធ្លាក់ចុះសម្រាប់បងប្អូនដែលគាត់លក្ខណៈថាខួរក្បាលគាត់ចង់ចាប់បានល្អបាទ NAD ក្នុងខ្លួនរបស់គាត់ចាប់ផ្ដើមធ្លាក់ចុះបាទអត់សូវមានកម្លាំងកំហែងបាទរាងកាយរបស់យើងអត់សូវមាំមួមិនហ្នឹងគឺបងប្អូនទាំងគ្នាអាចមកប្រើជាមួយនឹងវីតាមីនបាទជំនួយសុខភាពមួយនេះបានបងប្អូនទាំងគ្នាបាទអានេះមិនត្រឹមតែជំនួយសុខភាពទេបងប្អូនទាំងគ្នាបាទគឺជំនួយសម្រស់បងប្អូនទាំងគ្នាទៀតបាទអញ្ចឹងសម្រាប់អំពូមីងចាស់ចាស់បាទបងប្អូនទាំងគ្នាដែលគាត់ចង់ឲ្យកម្លាំងរបស់យើងនៅតែខ្លាំងរាងកាយរបស់យើងនៅតែមាំមួនគឺបងប្អូនអាចមកប្រើប្រាស់បានជាមួយនឹង skin យ៉ាងបាទមានទាំងកំប៉ុងតូចមានទាំងកំប៉ុងធំសម្រាប់បងប្អូនដែលគាត់ចង់សាកប្រើគឺបងប្អូនអាចប្រើប្រាស់ជាមួយនឹងបាទ NAD Plus Skin យ៉ាងកំប៉ុងតូចបានបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានណាគឺអាចធ្វើការ chat ចូល page តម្លាក់លេខទូរស័ព្ទមួយតាំងនៅក្នុងវីដេអូមួយនឹងក៏បានដែរបាទគឺតម្លៃពិសេសមែនតើអញ្ចឹងឥឡូវនេះគឺអត់ឲ្យបងប្អូនទាំងគ្នាខាត់ពេលយូរទៀតទេនាំបងប្អូនទៅស្ដាប់ម៉ាក់លីនបកស្រាយបន្តទៀតតោះ មានគេយល់ច្រឡំជាច្រើនថាគាត់នឹងជាប្តីខ្ញុំអតីតប្តីចាឪ JH ហ្មងណានេះបងប្អូនដោយសារតែឃើញព័ត៌មានផ្ទុះច្រើនមែនតើហើយនៅក្នុង page របស់គាត់ក៏មានអ្នកមើលច្រើនដែរអញ្ចឹងមិនថាខ្ញុំដើរទៅណាគេនៅតែសួរខ្ញុំថាបងហ្នឹងប្តីខ្ញុំមែនបងហ្នឹងប្តីខ្ញុំមែនអញ្ចឹងខ្ញុំបកស្រាយអត់អស់ហើយអញ្ចឹងខ្ញុំសូមយកនិយាយនៅក្នុងវីដេអូមករាហ្មងចាគាត់មិនមែនប្តីខ្ញុំទេចាហើយក៏មិនមែនអតីតប្តីខ្ញុំដែរ ហើយដែរស្គាល់គាត់អត់ ស្គាល់តាម TikTok អីចឹងណាដែរជួបមុខគ្នាក្រៅអីទេហើយគាត់ជា fan របស់ខ្ញុំគាត់ស្រឡាញ់ចូលចិត្តអីចឹងទៅចាហើយគាត់លេងវីដេអូពាក់ព័ន្ធជាមួយខ្ញុំយករូបខ្ញុំទៅកាត់តជាមួយកូនខ្ញុំអីចឹងទៅក៏មានបងប្អូនមួយចំនួនគឺគាត់ថាប្តីខ្ញុំហើយគាត់ក៏បានចេញបកស្រាយដែរហើយខ្ញុំក៏បានប្រាប់គាត់ថាសូមឲ្យគាត់ចេញវីដេអូបកស្រាយចានៅក្នុង account របស់គាត់ទៅកុំឲ្យមានបងប្អូនយល់ច្រឡំវាអាចប៉ះពាល់ដល់គ្រួសារចាស់របស់ខ្ញុំចឹងណាកុំឲ្យគេថាប្តីមួយណាពិតគាត់គេអត់ដឹងគេថាខ្ញុំប្តីប្រពន្ធមួយគាត់មែនចឹងខ្ញុំមិនដែរស្គាល់គាត់ទេបងប្អូនទាំងអស់គ្នាគ្រាន់តែយើងរាប់អាននៅក្នុង TikTok ធម្មតាដែរជួបមុខគ្នាក្រៅទេចឹងណាចា អញ្ចឹងហ្នឹងមិនមែនប្តីនឹងឯងហ៎ អត់ទេអត់បានលួចលាក់អីមួយគាត់ទេលោកអើយ OK អញ្ចឹងបងប្អូនទាំងគ្នាស្ដាប់ការបកស្រាយរបស់ម៉ាក់លីនណាបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់គិតថាបងប្អូននៅក្នុងវីដេអូនេះបាទថាប្តីសុកលីនមិនមែនទេបងប្អូនទាំងគ្នាគ្រាន់ថាគាត់ស្រឡាញ់ចូលចិត្តសុកលីនហើយគាត់យកវីដេអូឬក៏យកថតសុកលីនទៅកាត់តក្នុងវីដេអូគាត់លេងអញ្ចឹងទៅឲ្យបងប្អូនគិតយកច្រឡំខ្លួនឯងថាប្តីសុកលីនឲ្យព័ត៌មាននេះយកទៅចោលដូចគ្នាថាប្តីសុកលីនដូចគ្នា ចាមានបងប្អូនគាត់មើលដល់ចប់អីចឹងទៅគាត់ថាប្តីសុកលីនចាមើលដល់ប្តីសុកលីនហើយសុកលីនធ្វើបាបមិនឃើញគ្នាអត់គ្នាក្រអីចឹងទៅអត់ចង់ត្រូវចង់និយាយអីមួយគ្នាអីចឹងណាពិតមែនទេបងប្អូននេះគឺគាត់ អ្នកលេង TikTok ហើយគាត់ fan របស់ខ្ញុំគាត់ស្រឡាញ់ចូលចិត្តខ្ញុំហើយឃើញគាត់យកវីដេអូរូបខ្ញុំអីទៅកាត់ចូលក្នុង TikTok របស់គាត់រហូតហើយក៏ខ្ញុំមានបញ្ហាមួយកូនមួយអីថាបានជួបគ្នាទៅបើគាត់កាត់អាវីដេអូហ្នឹងចូលទៅក៏មានបងប្អូនយល់ច្រឡំថាគាត់ហ្នឹងអតីតប្តីខ្ញុំចាអាថាឪរបស់ចេហាអញ្ចឹងទៅនេះបងប្អូនគាត់ឈ្មោះពូដូទឹកចាពូដូទឹកអញ្ចឹងណាចាអញ្ចឹងខ្ញុំគិតថាបន្ទាប់ពីស្អែកខាងស្អែកគិតថាយកអ្នកឯងទៅស្រោចទឹកចេញដោយសារឯងតែមានអារម្មណ៍ថាពួកម៉ាក់ខ្ញុំមានអារម្មណ៍ថាសយខ្លាំងមែនតើឆុងឆ្នាំមកបងប្អូនទាំងគ្នាគឺសយមែនតើចប់ពីរឿងមួយចូលរឿងមួយចប់ពីរឿងមួយចូលរឿងមួយអញ្ចឹងមិត្តភក្តិទៅតាមគ្នាអត់លើកហ្នឹងទៅជឿអត់ជឿទៅស្រោចទឹកកាំងឆុងចេញ OK កុំអត់ជឿដូចមុនណាចា OK ស៊ូស៊ូ OK ស៊ូស៊ូបាទហើយជូនពរពូម៉ាក់ខ្ញុំបងប្អូនទាំងគ្នាដាច់ឆ្នាំនេះឬក៏ឥឡូវនេះឲ្យគ្រួចង្រៃឬក៏រឿងមិនល្អចេញឆ្ងាយពីក្នុងខ្លួនឬក៏រាងកាយមួយនេះចេញឲ្យអស់ស្រូបតែរឿងល្អល្អនិងមនុស្សល្អល្អហើយទទួលបានលុយកាក់លៀបហូរចូលឲ្យច្រើនតោះកអរគុណមិត្តភក្តិជប់សែននៅនៅហ៎ OK អញ្ចឹងបញ្ជាក់ម្ដងទៀតថាបងប្រុសមិនមែនជាប្តីមិត្តទេបងដូរទឹកហ្នឹងមិនមែនប្តីខ្ញុំទេបងប្អូនអើយប្តីខ្ញុំផ្សេងទេមានតែមួយទេហ៎ប្តីមានតែមួយអតីតប្តីបាទអតីតប្តីមានតែមួយការពេញច្បាប់មានតែមួយបាទហើយសង្សារអតីតសង្សារក៏មានតែមួយដែរត្រូវអត់ បែកគ្នាអស់ហើយហ្នឹងហើយបែកគ្នាអស់ហើយបងប្អូនទាំងគ្នាអញ្ចឹងកុំយល់ច្រឡំមួយទៀតបាទឥឡូវម៉ាក់លីននៅស៊ីងក៏បាទអញ្ចឹងបងប្អូនទាំងគ្នាចាំមើលជីវិតម៉ាក់លីនថាបានប្តីរូបរាងបែបណាបន្តទៀតឥឡូវបន្ទាប់ពីម៉ាក់លីនបកស្រាយហើយបងប្អូនទាំងគ្នាសម្រាប់បងប្អូនដែលគាត់ចង់សម្រស់នៅតែស្អាតនៅតែក្មេងបាទលក្ខណៈថាខួរក្បាលខ្លួនឯងនៅតែល្អបាទចង់ចាំបានល្អគេងលក់ស្រួលបាទលក្ខណៈថាស្រឡាញ់សុខភាពខ្លួនឯងអញ្ចឹងណាបងប្អូនទាំងគ្នាចង់ឲ្យកម្លាំងខ្លួនឯងនៅតែខ្លាំងក្លារាងកាយនៅដល់មាំមួនគឺបងប្អូនអាចមកប្រើប្រាស់ជាមួយនឹង NAD+ បានបងប្អូនទាំងគ្នាបាទសម្រាប់បងប្អូនដែលគាត់សាកប្រើអាចប្រើជាមួយនឹងកំប៉ុងតូចបានកំប៉ុងតូចរបស់យើងគឺតម្លៃធម្មតា18ដុល្លារទេអ្វីដែលសំខាន់គឺ free សេវាដឹកហើយកំប៉ុងធំរបស់យើងគឺ28ដុល្លារ free សេវាដឹកដូចគ្នាបងប្អូនទាំងគ្នាបាទកំប៉ុងតូចប្រើបានរយៈពេល1ខែកំប៉ុងធំប្រើបានរយៈពេល2ខែចង់បានមួយណាឆាតចូល page។